សោមជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអត្តបទព័ត៌មានពី Channel បប៉ាញូបាននាំមកអរំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីប្រចាំថ្ងៃទបលែងជប់ហើយចែកដណ្ណាជុំក៏គ្រូបោះអក្សរទៅវើពូម៉ៅដោយរៀបរាប់ទាំងទឹកភ្នែករលស្រាក់ថាដើម្បីឲ្យដឹងការច្បាស់អំពីរឿងរ៉ាវតេតតុងទៅនឹងអត្តបទនេះសូមប្រិយមិត្តជួយ Subscribe នឹង Like ការវិលពីថ្មីថ្មីកន្លងទៅនេះមហាចនមានការភញផ្អល់ចាប់អរំជាថ្មី ក្រៅពីចៃដនាបានបងហោះសារជាបន្តបន្ទាប់ទម្លាយអំពីមូលហេតុ៣បាក់គ្រួសារនិងទង្វើរបស់ពូម៉ៅធ្វើដាក់អ្នកស្រីងារពេលកន្លងមកបងហោះផ្សព្វជាមួយនឹងរូបថតប្អូនស្រីពូម៉ៅការរីកទីថ្មីថ្មីនេះអ្នកស្រីត្រីដនាបានរៀបរាប់យ៉ាងវែងអនឡាញទៀតថានេះហើយគឺជាមុខនារីម្នាក់ដែលបានបំបាក់គ្រួសារខ្លួនឲ្យលែងលះគ្នាគឺពូម៉ៅបានធ្វើបាបគាត់ក៏ដូចជាមិន ផ្ដាល់ម្លាយអ꼳មិនចាសរសើរគាត់នៅខំជួយគ្រួសារអស់ប៉ុណ្ណឹងហើយនៅគិតថាគាត់នឹងមិនល្អទៀតហើយចែកដាណាបានបញ្ជាក់ទៀតថានារីម្នាក់នឹងដែលបានញុះញង់ពូម៉ៅឲ្យលេងលះគ្នាជាមួយនឹងចែករួចហើយគាត់បាននិយាយទៀតថាមិនខឹងពូម៉ៅទេពីប្រុសមកពីគាត់មកពីចែកដាណានឹងគាត់ថាគាត់ស្គួតខ្លួនឯងដែលខំទៅជួយគេរហូតបានជួយ सब គ្រប់ហើយលែងជួយបែរជាលែងបានប្រយោជន៍គឺធ្វើបាបគាត់តែម្ដងពូម៉ៅតែតែរ៉ោរឿងក្នុងគ្រួសារមិនចេះចប់អ oi តែស្រវឹងគឺលើកតែពីប្អូននេះប្អូននឹងនិយាយនិងម្ដាយគាត់និយាយឲ្យតាំងមករ៉ោរឿងប្រពន្ធហើយប្រពន្ធថាប្រពន្ធចិតបានតែមិនមែនទេបងប្អូនអើយការជួយរបស់ខ្ញុំដូចនំដុំភ្លើងដាក់ចូលផ្ទះអញ្ចឹង ແລະខ្ញុំជួបរឿងហេតុនេះមិនអោយចាខ្ញុំ shock ទេរហូតដល់ចេះដាណាទំលាយខ្ទេចគ្មានសល់អំពីចរិតរបស់ពូម៉ៅនឹងថ្មីថ្មីនេះពូម៉ៅបានឆាតចូលទៅក្រុមហ៊ុនចាភេករបស់ក្រុមហ៊ុនរួចហើយប្រើពាក្យមិនសមរម្យនិងចាប្រើពាក្យជាច្រាមទៀតធ្វើអោយចេះដាណាយំក៏គ្រោកតែម្ដងសរុបសក្តិដៃមកវិញមូលហេតុនៃការលែងលះគ្នាគឺដោយសារតែប្អូនស្រីមេណេនឹងគាត់វាយធ្វើបាប ទាំងរាងកាយទាំងផ្លូវចិត្តក៏ដោយសារតែស្ដាប់ខាងគ្រូសាសរករឿងចែដាណារហូតមើលប្អូនមើលតែក្នុងការឡាយរបស់ពូម៉ៅទៅពេលដែលគាត់ឡាយដំបូងគឺដឹងហើយខ្ញុំស្រឡាញ់ប្ដីណាស់ហើយក៏ខ្ញុំស្មោះប្ដីខ្លាំងណាស់ដែរដើម្បីគ្រូសាសមួយនេះតែទីបញ្ចប់ប្ដីខ្ញុំមិនដែលអោយតម្លៃខ្ញុំទេពូម៉ៅចា៎ ប្រពន្ធសុំផ្ដាំទៅប្រពន្ធក្រោយផងបើចង់រស់នៅសក់ជាមួយនឹងពូម៉ៅតលតែយកចិត្តញៀងនឹងតិចបើមិនចង់ញៀងនឹងញុះញង់អោយលែងគ្នាទៀតហើយប្រុសមិនចង់ទេពូម៉ៅប្រកັດជាធ្វើបាបគ្រួសារគាត់នឹងប្រពន្ធទេគឺគាត់ប្រកັດជាយកគ្រួសារឲ្យគាត់មិនយកប្រពន្ធកូនទេដោយលេចនៃថ្ងៃទី27ខែធ្នូឆ្នាំ2021នេះវិញ ជាដណ្ណាបានឡាយវីដេអូទាំងយមក៏គ្រូបកស្រ័យបន្ថែមអំពីការឆ្លើយតបទៅនឹងពួកម៉ៅជាដណ្ណាបានរៀបរាប់ទាំងទឹកភ្នែកថាខ្ញុំរស់នៅជាមួយនឹងបងអែងខ្ញុំរស់នៅជាមួយនឹងសម្បកមនុស្សបងអែងត្រូវដឹងខ្ញុំឈឺចាប់ពិណារពីមនុស្សស្រីមេអ្នកដែលស្មោះត្រង់ជាមួយប្តីសូម្បីតែប្រុសផ្សេងឆាតមកឬក៏អីក៏ខ្ញុំអត់ដែលខ្វល់អ្នកស្រីបានរៀបរាប់បន្ថែមថាបងអែងមើល មកថារាល់ថ្ងៃហ្នឹងខ្ញុំអនខ្លាំងណាស់បងឯងមិនដែលឃើញខ្ញុំស្អាតទេបងឯងអត់ដែលឃើញប្រពន្ធខ្លួនឯងស្អាតទេបងប្រឹងចាខ្ញុំប្រឹងណាស់បងខ្ញុំប្រឹងអត់ដេកស្គាល់ថ្ងៃស្គាល់យប់ទេបងឯងឃើញគេថ្ងៃខ្លះខ្ញុំគេងអត់ងុយទឹកក៏មានដែរទោះទួលស្គាល់ថាខ្ញុំក៏ក្រឹកខ្ញុំគេងអត់ងុយទឹកប៉ុន្តែដោយសារអីបង ដោយសារគ្រួសារយើងប៉ុន្តែបងមានដែលសើចប្រពន្ធមួយមកថាអូនហត់ហើយអូនសម្រាក់ទៅបងឯងមិនដដែលគិតអញ្ចឹងទេបងឯងដឹងតែម្យ៉ាងគត់បងប្អូនឯងអត់ប្រយោជន៍បងឯងដៀលខ្ញុំបងឯងថាខ្ញុំអត់ប្រយោជន៍បងមិនចាខ្ចេះតែណាបានបន្ថែមទៀតថាបងប្អូនបងឯងអត់បានប្រយោជន៍ពីខ្ញុំបងឯង គាត់ទៅបងឯងគុំគួនគ្រួសារខ្ញុំបងឯងគុំគួនតាំងពីប្អូនឡើងដែលខ្ញុំខំជួយឲ្យមកតាំងពីអត់តាំងពីចាអីបងចាប្អូនខ្ញុំជួយខ្ញុំតាំងពីខ្ញុំលុក្រមឆាត់ជាមួយគ្រួសារខ្ញុំមុនប្អូនខ្ញុំកំសត់កំរោជាមួយខ្ញុំណេះពីមុនមកគាត់ចេះស្រឡាញ់ប្អូនស្រឡាញ់អីណេះប៉ុន្តែបន្ទាប់ពីអន់ប្រយោជន៍របស់ប្អូនស្រីគាត់នឹងមក គឺគ្រប់យ៉ាងទាំងអស់ប្រែជាពណ៌ខ្មៅទាំងអស់ចែកដាណាបានយំក៏គ្រុខផ្ដាំពូម៉ៅថាពេលនេះពូម៉ៅអស់ឱកាសហើយចែកដាណាលើកលែងលើកលែងទូសអោយទៀតហើយចែកដាណាគិតតាមផ្លូវច្បាប់ហើយនៅរឿងរ៉ាវទាំងអស់ដែលពូម៉ៅបានធ្វើដាក់ចែកដាណាដោយជាការលើកដៃវាយចែកដាណានិងធ្វើដាក់រឿងគ្រួសារចែកដាណាទៀតចែកដាណាបានប្រាប់ថាសូមផ្ដាំតស្រីក្រ ாய் ផងបើបងយកប្រពន្ធក្រ ாய் បងស្រឡាញ់នាងផងបងមើលថែនាងផងប្រុសអីនារីខ្លះស្រីខ្លះមិនមែនខ្លាហានឹងរឹងមាំដូចជាខ្លួនទេខ្លួនរឹងមាំខ្លាំងណាស់ដើម្បីតែគ្រួសារដើម្បីតែភាពមានបានរបស់គ្រួសារបងឯងស្រឡាញ់ប្រពន្ធកូនខ្លះផងកុំស្រឡាញ់តែគ្រួសារត្រចៀកសជឿតែគ្រួសារពេកចង់ក្រោយបងឯងអត់មានខ្ញុំទៀតទេបងឯងត្រូវចាំ បងអេងលែងមានខ្ញុំចាប់ពីពេលថ្ងៃនេះតទៅចាក់ដូចនេះតបတ်ព័ត៌មានទាក់ទងទៅនឹងរឿងនេះគឺមិនតែប៉ុណ្ណឹង Channel នេះខ្ញុំសូមអរគុណនិងសូមគោរពលា